បាទសួស្តីដល់អ្នកទាំងអស់គ្នាដែលកំពុងសិក្សានៅសាលាក៏ដូចជាតាមប្រព័ន្ធអនឡាញអញ្ចឹងនៅក្នុងគណៈពេលនេះដែរយើងចូលដល់មេរៀនទី5បាទ Unit 5 Past Progressive Tense អឺនៅក្នុងមេរៀននេះដែរគឺខ្ញុំចង់បង្ហាញពីការប្រើប្រាស់Past Progressive Tense គឺអតីតកាលកំពុងបន្តចឹងសំណួរខ្ញុំសួរណាបាទ What is the past progressive tense past progressive tense តើអតីតកាលកំពុងបន្តហ្នឹងអឺគឺជាអ្វីបាទចម្លើយរបស់វា The past progressive tense is used to talk about an action that was happening for a period of time in the past it show duration how long something was happening ចឹងនៅក្នុងវងខ្យល់នេះខ្ញុំដាក់កន្លែងនេះដើម្បីបញ្ជាក់ប្រាប់ពីការប្រើប្រាស់របស់វាចឹងប្រើជាខ្មែរមកអតីតកាលកំពុងបន្តត្រូវបានប្រើដើម្បីនិយាយអំពីសកម្មភាពដែលបានកំពុងបានកំពុងសម្រាប់កំឡុងពេលបាទចំពោះកំឡុងពេលនៅក្នុងអតីតit was sorry it show វាបង្ហាញបាទវាបានបង្ហាញពីរយៈពេលដែលបានកើតឡើងដែលបានកើតឡើងបានកំពុងកើតឡើងរយៈពេលយូរបាទអញ្ចឹងអានេះយើងសិក្សាទៅតាមក្បួនវិទ្យាករកាលហើយបន្តមកទៀតយើងសិក្សាទៅលើប្រធានបទអញ្ចឹងបន្តទៅទៀតកន្លែង form របស់វានេះបាទ form of the past progressive tenseចឹងទម្រង់អតីតកាលកំពុងបន្ត structure នេះបាទ structure សំណងប្រយោគsubject flash was were flash verb add ing ចឹងរបៀបការបន្ថែម ing ខ្ញុំបានបង្ហាញតាំងពីក្នុង level 2 level 3មកហើយរបៀបប្រើប្រាស់ ing បាទឥឡូវយើងចូលដល់ level 5ហើយចឹងយើងវាមានការប្រើប្រាស់ច្បាស់លាស់ហើយបាទវាតកតនឹងការបន្ថែម ing យើងចេះច្បាស់ទៅយើងអាចប្រើជាមួយនឹង verb ចរន្តបានទៀតអញ្ចឹង verb ចរន្តហើយនឹង verb ing ដែលប្រើនៅក្នុងកាលកំពុងបន្តនឹងការបន្ថែម ing គឺដូចគ្នាបាទរាល់កិរិយាសព្ទជាឧទាហរណ៍ examples I was sleeping អញ្ចឹងយើងប្រែមកប្រែថាបានកំពុងខ្ញុំបានកំពុងណាខ្ញុំបានកំពុងគេង he she it was sleeping គាត់នាងវាបានកំពុងគេងyou we they were sleeping អ្នកយើងពួកគេបានកំពុងគេងត្រង់កន្លែងនេះខ្ញុំគ្រាន់តែជាការឧទាហរណ៍ដើម្បីបង្ហាញប្រាប់ថាការប្រើប្រាស់ past progressive tense គឺយើងត្រូវតែប្រើជាមួយនឹងពាក្យ was were បាទ was ឬ were ឥឡូវនេះយើងបញ្ចេញសំឡេងបន្តិចបានបើចង់អានដូចអានេះណាចេញសំឡេងបន្តិចទៅយើងអាចនឹងច្បាស់ហើយកន្លែងហ្នឹងអាចនឹងយល់បានណាការបញ្ចេញសំឡេងដែលដូចគ្នាគឺវាអត់អាចច្រឡំគ្នាបាទច្រឡំគ្នាអញ្ចឹងបើយើងកុំឲ្យច្រឡំគ្នាយើងចេញសំឡេងមួយwas ហើយមួយទៀត were បើយើងចេញសំឡេង were ដែរឥឡូវនេះតើតើដាក់បាទសំឡេង s ចេញខ្យល់មកណា words ចឹងមិនត្រូវរបស់វាហ្នឹងបាទអានេះខ្ញុំក៏ប្រាប់ក្នុងការឲ្យស្រួលអានបាទបន្តទៅទៀតយើងចូលដល់ចំណុចនេះ simple rule to remember អ្វីដែលយើងត្រូវចងចាំច្បាប់ធម្មតារបស់វានេះ use ណា was ហើយនឹង were flash verb ing ត្រូវតែប្រើអញ្ចឹងបានត្រឹមត្រូវបាទអានឹងគឺកាលអតីតកាលកំពុងបន្តគឺយើងប្រើអញ្ចឹង use it when an action continue in the past បានន័យថាយើងប្រើវានៅពេលដែលសកម្មភាពហ្នឹងនៅតែបានបន្តបាទនៅតែបានបន្តក្នុងអតីតអញ្ចឹង structure សំណង់ប្រយោគរបស់វារបៀបសរសេរជាប្រយោគគឺមានបែបអញ្ចឹងឥឡូវយើងចូលទៅអត្ថបទរបស់យើងនៃអត្ថបទរបស់យើងណានិយមន័យដែលគេដាក់នៅក្នុងសភៅរួមណាអញ្ចឹងអានេះនិយមន័យខ្ញុំសេក្រៅអានេះយើងនិយមន័យទូទៅដែលគេប្រើនៅក្នុងសភៅ the past progressive describes
an action that happen for a period of time in the past ចឹងវាមិនខុសគ្នាប៉ុន្មានទេចឹងរបៀបប្រើប្រាស់របស់វា I he she it យើងប្រើជាមួយ was sleeping អានេះជាឧទាហរណ៍បាទដល់ពេល you we ដែរយើងប្រើមួយ were អត់មានចេញខ្យល់ទេអានេះតែចេញខ្យល់ខុសណា sleeping ដែរបាទអញ្ចឹងយើងប្រើឲ្យដឹងពីរបៀបប្រើរបស់វាហ្នឹងឥឡូវយើងចូលប្រធានបទដែលមានជារឿងសម្រាប់ឧទាហរណ៍ឲ្យត្រូវនឹងកាលរបស់យើងបាទទី1 Ronnie and Rhonda were sleeping from 1 o'clock to 3 o'clock ណា they were sleeping for 2 hours ណាអញ្ចឹងរឿងចំណុចទី1នេះគេប្រាប់យើងពីការប្រាស់ប្រាស់ណាកាលកំពុងបន្តនៅក្នុងអតីតអញ្ចឹង Ronnie ហើយនិង Rhonda បានកំពុងណាយើងប្រើពាក្យ were ដោយសារប្រធាន2 Ronnie មួយហើយនិង Rhonda មួយយើងអត់ប្រើប្រធានយើងអត់ប្រើពាក្យ was ទេ was ហ្នឹងបើសិនជាប្រធានទី3យើងប្រើ was ហើយប្រធានទី3ដែរប៉ុន្តែវាមាននេះច្រើនបាទពហុវចនៈប្រធាននោះច្រើនយើងប្រើ were វិញណាអញ្ចឹង Ronnie និង Rhonda បានកំពុងគេងពីម៉ោង1ដល់ម៉ោង3ណា They were sleeping for 2 hours អញ្ចឹង Ronnie ហើយ Rhonda ហ្នឹងគាត់គេងពួកគេគេងបាន2ម៉ោងបាទណាកំឡុងពេលគាត់គេងបាន2ម៉ោងទី2 Jamie and Larry were playing soccer from 3:30 to 6:30 Jamie និង Larry បានកំពុងលេងបាល់បានលេងបាល់ទាត់ពីម៉ោង3កន្លះរហូតដល់ម៉ោង6កន្លះ They were playing soccer for 3 hours អញ្ចឹងពួកគេបានកំពុងលេងសម្រាប់រយៈកាល3ម៉ោងសម្រាប់ពេល3ម៉ោងទី3 the Lee family was ណាហេតុអីបានជាយើងប្រើ was ពីព្រោះ family នេះគឺជាប្រធានទី3អញ្ចឹង was eating dinner from 7 o'clock to 8 o'clock មួយទៀតមកគេជាបញ្ជាក់ប្រាប់ they were eating dinner for 1 hour អញ្ចឹងគ្រួសារ Lee បានកំពុងញ៉ាំអាហារពេលល្ងាចសម្រាប់ពេល2ម៉ោងបាទ from ពីម៉ោង7រហូតដល់ម៉ោង8 they were eating dinner for 1 hour ពួកគេបានញ៉ាំអាហារបានកំពុងញ៉ាំអាហារសម្រាប់រយៈកាល1ម៉ោងអញ្ចឹង1ម៉ោងហ្នឹងគាត់1ម៉ោងយើង hour យើងអត់ថែម s ទេណាតើណាថែម s គឺចាប់ពី2ម៉ោងឡើងទៅអាហ្នឹងមិនយើងថែម s អញ្ចឹង1ម៉ោងគឺអត់ថែម s ទេ hour ហ្នឹងអូខេលេខ4 May was listening to music from 8 o'clock to 20 past 8 she was listening to music from for 20 minutes អញ្ចឹងបានន័យថាម៉េចមេបានកំពុងស្ដាប់វិទ្យុសំទោសបានកំពុងស្ដាប់តន្ត្រីបានកំពុងស្ដាប់តន្ត្រី music ពីម៉ោង8រហូតដល់ម៉ោង8:20នាទីអញ្ចឹងអានេះគេបញ្ជាក់ប្រាប់ she was listening to music for 20 minutes នេះនាងបានកំពុងស្ដាប់តន្ត្រីសម្រាប់រយៈកាល20នាទីបាទចំណុចទី5អញ្ចឹងចំណុចទី5 Grandma Lee was gardening from 3 o'clock to 4:30 she was gardening for an hour and a half អញ្ចឹងលោកយាយលីបានកំពុងថែសួនហ្នឹងពីម៉ោង3រហូតដល់ម៉ោង4កន្លះនាងបានកំពុងថែសួនសម្រាប់ពេល1ម៉ោងកន្លះបាទអញ្ចឹងចំណុចទី6ជាចំណុចចុងក្រោយ Grandma Lee was taking a nap from 4 o'clock to 4:15 he was taking a nap for 45 minutes អញ្ចឹងប្រែមកលោកយាយលីបានកំពុងបាទសំទោសណាលោកតាលី grandpa ណាបាទឥឡូវបាន grandma លោកតាលីបានកំពុងគេងថ្ងៃបាទគេងថ្ងៃសម្រាប់ពីម៉ោងបាទពីម៉ោង4រហូតដល់ម៉ោង 4:40 នាទីគាត់បានកំពុងគេងថ្ងៃសម្រាប់ប្រហែលនាទីនេះបាទនេះ
ចឹងពីម៉ោង4រហូតដល់ម៉ោង4:40នាទីចឹងគាត់បានកំពុងគេងពីម៉ោង4សរុបមកគឺ45នាទីណា 4:45 minutes ហ្នឹងហើយអស់ហើយចឹងក្នុងរឿងនេះគ្រាន់តែជាការបញ្ជាក់ប្រាប់នៃការប្រើប្រាស់verb អតីតកាលកំពុងបន្តគឺ past progressive tense អញ្ចឹងយើងនៅបន្តមេរៀននឹងតទៅទៀតអត់ទាន់ចប់ទេណានៅក្នុងទំព័របន្តទៀតបាទនៅក្នុងមេរៀននេះដដែលបាទអញ្ចឹងយើងសូមស្លេះប៉ុណ្ណឹងនឹងបន្តទៅคลิปថ្មីទៀតបាទឥឡូវយើងបន្តមេរៀនរបស់យើងតទៅទៀតup and away level 5បាទមេរៀនទី5បាទអញ្ចឹងនៅក្នុងទំព័រនេះគឺជាទំព័រដែលយើងបានសិក្សារួចហើយបាទនៅទំព័រទី12យើងអញ្ចឹងយើងតទៅទំព័រទីបាទទំព័រទី13អានេះខ្ញុំក៏បកស្រាយឲ្យដែរបាទនេះទំព័រនេះបាទចូលទៅទំព័រហ្នឹងណាទំព័រទី13អញ្ចឹងមុននឹងសិក្សាអត្ថបទនេះយើងចូលទៅសិក្សាក្បួនច្បាប់នៃការបង្កើតប្រយោគបាទដែលគេសរសេរមកនេះបាទគេតែងតាក់តែងមកហ្នឹងយើងចូលទៅសិក្សាក្បួនច្បាប់ដែលគេតាក់តែងនឹងសិនបាទចាំមកសិក្សានៅអត្ថបទនឹងបាទអូខេអញ្ចឹងតកតងនៅក្នុងចំណុចមេរៀនទំព័រទី13នេះគឺនិយាយអំពី W equation ask for information ចង់ឲ្យយើងធ្វើការចេះប្រើប្រាស់នៅ W equation បាទបាទទូទៅហ្នឹងគឺមានបាទមាន what មាន who មាន where មាន when មាន why មាន who how អញ្ចឹងទៅណាបាទត្រង់ហ្នឹងគឺវាផ្ដើមដោយពាក្យទាំងអស់ហ្នឹងបាទអញ្ចឹងនេះ form out W equation past progressive បាទយើងប្រើទម្រង់អតីតកាលកំពុងបន្ត structure នេះទម្រង់របស់គេណាបាទបន្តទៀតអញ្ចឹង W equation word flash was verb flash subject flash verb ing ណា for example what was he doing what was he doing he was sleeping where were they playing they were playing in the park who was listening to music May was listening to music ចឹងរបៀបឆ្លើយខ្ញុំបានផ្ដល់ជាទម្រង់ហើយអញ្ចឹងវានៅ W question នេះបាទនៅអាហ្នឹងអានេះជាទម្រង់សំណួរនេះជាទម្រង់របៀបឆ្លើយនៅក្នុងទំព័រខាងលើរបស់យើងរៀនហើយណានេះទំព័រទី12បាទនេះក្បួនច្បាប់នៃការរៀនមេរៀនហ្នឹងបាទទំព័រដែលយើងសិក្សាវាហ្នឹងជាចម្លើយរបស់ W equation នេះក្បួនច្បាប់របស់វានេះហើយយើងសិក្សាបន្តទៅនោះយកហ្នឹងទៅឆ្លើយបាទឆ្លើយនឹង W equation អូខេអញ្ចឹងយើងត្រូវចេះឆ្លើយរបស់វាបាន example from your picture គេឲ្យយើងមើលជាលក្ខណៈរូបភាពបាទរូបភាពនៅខាងលើហ្នឹងបាទពី what was Jamie doing តើ Jamie បានកំពុងធ្វើអ្វី Jamie was taking photograph អញ្ចឹង Jamie បានកំពុងថតរូបទី2 who was listening to the radio តើនរណាបានកំពុងស្ដាប់វិទ្យុ Sunny was listening to the radio អញ្ចឹង Sandy បានកំពុងស្ដាប់វិទ្យុតទៀត where បាទពាក្យ where were Larry fishing he was fishing by the river អញ្ចឹងគាត់គេសួរតើ Larry បានកំពុងស្ទូចត្រីនៅណាបាទគាត់បានកំពុងស្ទូចត្រីនៅទន្លេ what plural noun or plural subject បាទជាប្រភេទ plural បាទអញ្ចឹងមានសំណួរតទៀតបាទ what were Kenny and Kerry doing they were playing badminton អញ្ចឹងដោយសារប្រធាន2
នឹងមួយហើយនេះមួយទៀតអញ្ចឹងយើងប្រើពាក្យ were ឃើញទេអញ្ចឹងដល់ពេលឆ្លើយ they were playing badminton គេសួរថា Kenny និង Kerry បានកំពុងធ្វើអ្វី Kerry ពួកគេបានកំពុងលេងសីនេះសួររបៀប how long បាទ how long were Charlie building a sandcastle បាទចម្លើយរបស់វាគឺ he was building it for a long time អញ្ចឹងគាត់បានកំពុងកសាងវាណាគេសួរលើនេះគេសួរថាតើ Charlie នឹងបានកំពុងសាងវិមានកសាច់យូរប៉ុណ្ណាហើយបានកំពុងណាបានកំពុងកសាងវិមានកសាច់យូរប៉ុណ្ណាហើយអញ្ចឹងគាត់បានកំពុងកសាងវិមានកសាច់នឹងអស់រយៈកាលពេលយូរបាទ when ចំណុចទី6ណា when were they doing these activities គេចង់សួរថាតើពេលណាពួកគេបានកំពុងធ្វើសកម្មភាពទាំងនេះអញ្ចឹងចម្លើយបាទ they were doing them when the lake monster appear ណាចង់បានន័យថាពួកគេបានកំពុងធ្វើពួកវានៅពេលដែលសត្វចម្លែកនឹងកើតឡើង appear បានកើតឡើង important team for student បាទ students អញ្ចឹងកន្លឹះសំខាន់បាទកន្លឹះសំខាន់សម្រាប់សិស្សានុសិស្សដែលយើងត្រូវយល់ដឹងបាទ youth was with one person youth were with two or more people always use verb plus ing question mark at the end ចុងក្រោយកុំភ្លេចដាក់បាទសញ្ញាសួរចង់ប្រាប់ថាយើងប្រើ was ជាមួយនឹងប្រធានទី3បាទនេះប្រធានទី3ឯកវចនៈយើងប្រើ were ជាមួយប្រធានបាទទី2បាទពហុវចនៈនេះទី2និងទី1ជាប្រភេទពហុវចនៈហើយយើងជាទូទៅបាទតែងតែប្រើ verb ing បាទហើយចុងក្រោយកុំភ្លេចដាក់សញ្ញាសួររបៀបដែលយើងត្រូវការបង្កើត W equation ហ្នឹងបាទបន្តទៀត easy practice for students ងាយស្រួលក្នុងការអនុវត្តសម្រាប់សិស្សានុសិស្សអញ្ចឹងយើងយកពាក្យទាំងអស់ហ្នឹងបាទនេះពាក្យប៉ុណ្ណឹងយកមកដាក់នៅក្នុងចន្លោះហ្នឹងបាទតើយើងគួរដាក់មួយណាបាទអញ្ចឹងយើងអស់ឲ្យប៉ុណ្ណឹងដើម្បីទៅសិក្សាចំណុចទី5បាទមេរៀនទី5បញ្ចប់វាណាហើយយើងនឹងចូលមេរៀនថ្មីណាអញ្ចឹងយើងមើលសាច់រឿងរបស់គេណាឥឡូវយើងបន្តសាច់រឿងណាសាច់រឿងរបស់គេដាក់ Jamie and his friend were doing many different things when the lake monster appear គេថា Jamie និងមិត្តរបស់គាត់នឹងបានកំពុងធ្វើរឿងផ្សេងគ្នាជាច្រើននៅពេលដែលសត្វចម្លែកនឹងបានកើតឡើងបាទទី1 what was Jamie doing បាទចម្លើយរបស់គេគឺ Jamie was taking photograph អញ្ចឹងគេសួរថាតើ Jamie បានកំពុងធ្វើអ្វី Jamie បានកំពុងថតរូប what was Sandy doing Sandy was listening to the radio តើ Sandy បានកំពុងធ្វើអ្វី Sandy បានកំពុងស្ដាប់វិទ្យុខ្ញុំសូមបញ្ជាក់ប្រាប់ទៅនឹងតិចត្រង់ពាក្យទាំងអស់នោះខ្ញុំមិនបានប្រែជាលក្ខណៈពាក្យឲ្យទេបាទខ្ញុំសូមប្រែជាប្រយោគតែម្ដងបាទទី3 What was Larry doing Larry was fishing អញ្ចឹងតើ Larry បានកំពុងធ្វើអី Larry បានកំពុងស្ទូចត្រីបាទទី4 What were Kenny and Kerry doing តើ Kenny និង Kerry បានកំពុងធ្វើអ្វី Kenny and Kerry were playing badminton បាទអញ្ចឹង Kenny និង Kerry បានកំពុងលេងសីបាទទី5 What was Charlie doing តើ Charlie បានកំពុងធ្វើអ្វី Charlie was building a sandcastle អញ្ចឹង Charlie បានកំពុងសាងវិមានកសាច់ទី6បាទ What was David doing តើ David បានកំពុងធ្វើអ្វី David was
looking for cell បាទ Davi បានកំពុងស្វែងរកសម្បកខ្យងបាទស្វែងរកខ្យងស្វែងរកសម្បកខ្យងបាទចប់ហើយក្នុងមេរៀនទី5ហ្នឹងយើងចប់ហើយបាទអញ្ចឹងខ្ញុំមិនបានប្រែពាក្យឲ្យទេខ្ញុំប្រែនឹងតែម្ដងបាទអញ្ចឹងយើងចប់ទាំងវិទ្យាករណ៍នឹងរបៀបប្រើប្រាស់ទាំងមេរៀនបាទចប់យើងនឹងចូលទៅមេរៀនទី6នេះមេរៀនទី6បាទ Ronnie and Rhonda were sleeping from 1 to 3. They were sleeping for 2 hours. Jimmy and Larry were playing soccer from 3:30 to 6:30. They were playing soccer for 3 hours. The Lee family was These peas are the best. I agree. Pass them over. There's plenty for everyone. It's been a lovely hour. Grandma Lee was gardening from 3 to 4:30. She was gardening for an hour and a half. Suddenly, he felt a tug on his line. I got one! Everyone cheered as he proudly held up his fish. It was a warm, sunny afternoon. She put on her headphones and turned on her favorite radio station. And soon, a shiny fish popped out of the lake. I did it! I caught one! It was another bright and sunny morning at the lake. Soon their game became faster and It was a bright and sunny day by the lake. I'll build an even bigger one next time. It was a bright and beautiful morning by the lake. These are my treasures.